สวัสดีบางผู้ต้องออกนี้เราในยืงมาต่อพากลับบ่อยยืงต่อติดได้ซาวิดีโอมุนยมบานตำเลียวิดีโอเตียตรงพากลับดอดแดงนังแดบนแต่จะมาบานบอกแปรตีเข็มตุกไอ้บองผู้คอมเมนต์สู้ในขนมวิดีโอนี้จังนะจังเราในยืงมาบนต่อเตียตรงนังกะอ่านให้นังบอกแปรต้องออกนี้บานจังตีมูยืงอ่านต้องออกนี้เต้าวัวหันสีฮ้อนเสียสีอู่เย็น现在我学习中文和英文，每天我学习一些新单词，也练习说中文。然后有时候很难，但是我觉得很有意思。เราយើងបន្តពីអានហើយយើងមកបកប្រែទាំងអស់គ្នា我很喜欢学习语言ខ្ញុំចូលចិត្តរៀនភាសាចិនខ្លាំងណាស់现在我学习中文和英文ឥឡូវខ្ញុំរៀនភាសាចិននិងភាសាអង់គ្លេសបាទតែមក每天我学习一些新单词នេះថារាល់ថ្ងៃខ្ញុំរៀនពាក្យថ្មីហើយក៏មានន័យថាយេលៀនស៊ីសួរចុងវិនហើយក៏ហាត់និយាយភាសាចិនផងដែរ虽然有时候很难តែទោះបីជាពេលខ្លះវាពិតជាពិបាកក៏ដោយ但是我觉得很有意思ប៉ុន្តែខ្ញុំគិតថាវាគួរឲ្យចាប់អារម្មណ៍ឬក៏បាទវាមានប្រយោជន៍បាទអញ្ចឹងអានេះទាក់ទងនឹងការបកប្រែប៉ុន្តែក្នុងនោះយើងក៏មាន keyword ដែរបាទយើងមាន keyword របស់យើងមានដូចជាស៊ីហ៊ន់ចូលចិត្តអ៊ូយនភាសាសៀនចាយឥឡូវនេះតានឈឺពាក្យស៊ីនថ្មីសួយរ៉ានទោះបីជាណានពិបាកយោអ៊ីស៊ឺគួរចាប់អារម្មណ៍បាទនេះសម្រាប់ពាក្យពិបាករបស់យើងមានប៉ុណ្ណឹងក្នុងមួយ paragraph នេះចឹងសម្រាប់បងប្អូនដែលមានចម្ងល់ឬក៏មានចំណាប់អារម្មណ៍ទាក់ទងនឹងវីដេអូចែករំលែកមួយនេះបងប្អូនអាចធ្វើការចុច comment ចុច like ឬក៏ចុច share ឬក៏ចុច subscribe ផងដែរបាទសូមអរគុណ